សូមប្រយ័ត្នចំពោះភ្លៀងផ្គររន្ទះខ្យល់កន្ត្រាក់ទឹកចំនួនចាប់ពីថ្ងៃទី12ដល់ថ្ងៃទី27ខែសីហានិងខេត្តមួយចំនួនអាចប្រឈមចំនួនទឹកភ្លៀង ក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃទី16ខែសីហាឆ្នាំ2022បានចេញសេចក្តីជូនដំណឹងស្តីពីព្យាករណ៍ធាតុអាកាសចាប់ពីថ្ងៃទី12ដល់ថ្ងៃទី23ខែសីហាឆ្នាំ2022ក្រសួងធនធានទឹកបានបញ្ជាក់ថាព្រះរាជាណាចក្រកម្ពុជាទទួលរងឥទ្ធិពលពីច្រឡងប្រព័ន្ធសម្ពាធទាបITCZ អូសបន្លាយកាត់លើភាគខាងជើងប្រទេសថៃឡាវវៀតណាមជួបទៅនឹងសម្ពាធទាបសកម្មមួយនៅភាគខាងលើសមុទ្រចិនខាងត្បូង រួមជាមួយនឹងខ្យល់មុសុងនិរតីបក់ពីមជ្ឈុំទៅបង្គួរស្ថានភាពបែបនេះធ្វើឲ្យបណ្ដាលខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរក្នុងនោះក៏មានច្រើនដោយអន្លើនិងលីលំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់បរិមាណទឹកភ្លៀងដែលនឹងអាចធ្លាក់បន្តបន្ទាប់នេះនឹងអាច ធ្វើឲ្យភូមិសាស្ត្រមួយចំនួននៃខេត្តកំពង់ធំប្រឈមនឹងចំនួនទឹកភ្លៀងសារជាថ្មីបណ្ដាលខេត្តជាប់ជួរភ្នំដងរែកនិងកំពង់រៀបអេសានសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីតិចទៅបង្គួរនឹងច្រើនដោយពន្លឺលីលំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់បរិមាណទឹកភ្លៀងដែលអាចធ្លាក់ជាបន្តបន្ទាប់នោះនឹងអាចបង្ក ឲ្យមានចំនួនទឹកភ្លៀងនៅភូមិសាស្ត្រមួយចំនួននៃបណ្ដាខេត្តមានជាអាតខេត្តព្រះវិហារស្ទឹងត្រែងរតនគិរីក្រចេះត្បូងឃ្មុំកំពង់ចាមនិងខេត្តឧត្តរមានជ័យតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ32អង្សាសេនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលីលំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ RSAVEN ស្ដែងចេញនៅភាពទាន់សម័យ